សួស្តីបងប្អូនទាំងអស់គ្នាចាថ្ងៃនេះដែរគឺវិលមកជួបជាមួយនឹងคลิปវីដេអូថ្មីរបស់យើងទៀតហើយណាជាមួយនឹងនាងខ្ញុំវិជប់คลิปផងដែរចាចាថ្ងៃនេះដែរគឺនាងខ្ញុំអត់មានជារូបមន្តឬមួយក៏បង្ហាញពីផលិតផលអ្វីជូនបងប្អូនទេតែនាងខ្ញុំមានជាវីដេអូថ្មីស្រឡាងមួយតកតងនឹងបញ្ហាបាត់ម៉ាស់មុខណាដោយសារតាក្នុងប្រូម៉ូសិនរបស់នាងខ្ញុំមានប្រូម៉ូសិនឡេហ្នឹងគឺមានបន្ថែមជាមួយនឹងម៉ាស់បាត់មុខអញ្ចឹងបងប្អូនខ្លះក៏មានបញ្ហាជាមួយម៉ាស់បាត់មុខគាត់បានជឿទៅជាមួយនឹងម៉ាស់បាត់មុខនោះគាត់អត់សូវយល់ពីវិធីប្រើប្រាស់គាត់តែងតែមានសេចក្តីសួរឬមួយខលសួរអញ្ចឹងសម្រាប់បងប្អូនខ្លះដែលគាត់អត់ទាន់យល់ពីបញ្ហាក្នុងការបាត់ម៉ាស់មុខនឹងយល់ច្បាស់គឺនាងខ្ញុំនឹងបង្ហាញជូនបងប្អូននៅក្នុងคลิปវីដេអូនេះផ្ទាល់តែម្ដងតែសម្រាប់បងប្អូនខ្លះទៀតដែលគាត់យល់ចេះដឹងវិធីពីវិធីប្រើហើយក៏អត់អីដែរណាគាត់អាចធ្វើតាមវិធីរបស់គាត់បានតែបើសិនជាបងប្អូនខ្លះគាត់អត់ទាន់យល់គាត់អាចធ្វើតាមជាមួយនឹងវិធីបាត់ម៉ាស់របស់នាងខ្ញុំនេះបាននឹងបង្ហាញជូនបងប្អូនណាដោយសារតែបងប្អូនមួយចំនួនគឺគាត់អត់យល់ក្នុងការប្រើប្រាស់ម៉ាស់អញ្ចឹងដែរគឺគាត់អាចបើសិនជាបាត់ម៉ាស់ខុសគឺគាត់អាចផ្ទៃមុខរបស់គាត់គឺអត់ទទួលបានផលឲ្យទោះបីជាគាត់ប្រើម៉ាស់ថ្លៃយ៉ាងណាល្អសុទ្ធ brand យ៉ាងណាក៏ដោយណាគឺអត់ត្រូវជាមួយស្បែកមុខតែម្ដងប្រើទៅគឺខុសមានបញ្ហាចំពោះស្បែកមុខគឺប្រើទៅអត់ទទួលបានផលទេអញ្ចឹងនេះខ្ញុំនឹងបង្ហាញជូនប្រាប់បងប្អូនពីវិធីប្រើទី1ទី2ទី3អញ្ចឹងតាមលំដាប់លំដោយតាំងពីដំបូងរហូតដល់យើងបកម៉ាស់នឹងចេញណាចាអូខេតោះឥឡូវចាំមើលទាំងអស់គ្នាពីវិធីប្រើម៉ាស់ណាម៉ាស់របស់នាងខ្ញុំផ្ទាល់តែម្ដងណាគឺនាងខ្ញុំយកបង្ហាញជូនបងប្អូនចានេះដែរនេះគឺម៉ាស់ណាគឺម៉ាស់អាឡូវេរ៉ាជែលនេះដាក់ប្រជ្រះទៀតចាជាមួយនឹងម៉ាស់អាឡូវេរ៉ាជែលដែលនាងខ្ញុំតែងតែហ្វ្រីថែមជូនបងប្អូនជាមួយនឹងឈុតប្រូម៉ូសិនឡេរបស់នាងខ្ញុំណាអញ្ចឹងបងប្អូនដែលគាត់ជឿនៅក្នុងឈុតប្រូម៉ូសិនហ្នឹងគឺគាត់អាចធ្វើតាមការណែនាំរបស់នាងខ្ញុំបានណាតោះឥឡូវចាំមើលទាំងអស់គ្នាហើយនេះដែរជំហានទី1នាងខ្ញុំនឹងប្រាប់បងប្អូនពីវិធីប្រើប្រាស់ណាក្នុងជំហានទី1តែម្ដងទាំងអស់គ្នាចាំមើលថាតើការប្រើប្រាស់ម៉ាស់ជាមួយនាងខ្ញុំយ៉ាងម៉េចដែរណាចាជំហានទី1គឺបងប្អូនត្រូវលុបលាងមុខបងប្អូនឲ្យស្អាតឲ្យអស់ជាមួយនឹងធូលីដីឬមួយក៏ខ្លាញ់នៅលើផ្ទៃមុខបងប្អូនព្រោះបើសិនជាទី1បងប្អូនអត់ទាន់លុបលាងមុខបងប្អូនចេញទេគឺបងប្អូននឹងទទួលបានវាថាពេលដែលយើងបាត់ម៉ាស់ទៅគឺវាផ្ចិតជាមួយរុនយើងរបស់យើងមកហាបហ្នឹងគឺដីផ្ទុកនៅក្នុងជាមួយរុនយើងរបស់យើងផ្ទៃមុខរបស់យើងតែម្ដងវាធ្វើឲ្យមុខរបស់យើងកាន់តែឡើងមុននៅក្នុងសាច់មុខរបស់យើងតែម្ដងណាថាមុខសាច់នឹងផងដែរចាឥឡូវនេះខ្ញុំនឹងបង្ហាញជូនបងប្អូនទាំងអស់គ្នាសំខាន់មួយទៀតបងប្អូនត្រូវលាងដៃឲ្យស្អាតសិនណាលាងដៃឲ្យស្អាតសិនមុននឹងយកទៅលាងនៅលើផ្ទៃមុខបងប្អូនហើយបន្ទាប់មកទៀតមុននឹងកាន់លើម៉ាស់នេះផងដែរនេះព្រោះដោយសារបើសិនជាយើងគិតថាដៃរបស់យើងស្អាតកុំតាន់ណាប៉ះពាល់ទៅលើម៉ាស់ជាមួយផ្ទៃមុខព្រោះថាដៃរបស់យើងគឺយើងមើលឃើញជាមួយមេរោគគេអញ្ចឹងវាអាចធ្វើឲ្យប៉ះពាល់ជាមួយនឹងនៅផ្ទៃមុខរបស់យើងវាមានវាថាកខ្វក់ជាប់នៅលើផ្ទៃមុខទោះបីជាយើងបាត់ម៉ាស់យ៉ាងណាក៏ដោយគឺធ្វើនៅលើមុខយើងគឺបានទទួលផលដែរណាចាឥឡូវនាងខ្ញុំនឹងបង្ហាញជូនបងប្អូនទាំងអស់គ្នាពីវិធីប្រើណាជំហានទី1ដូចនាងខ្ញុំបានប្រាប់អញ្ចឹងលុបលាងផ្ទៃមុខរបស់បងប្អូនឲ្យស្អាតស្អាតទាំងអស់គ្នាឲ្យមានភាពរលោងទី1ទី2មកទៀតគឺលាងដៃឲ្យស្អាតណាចាបន្ទាប់ពីលាងដៃឲ្យស្អាតហើយគឺយើងយកម៉ាស់ហ្នឹងមកនេះម៉ាស់ដែលនាងខ្ញុំហ្វ្រីទៅជូនបងប្អូនណាឬមួយក៏បងប្អូនខ្លះក៏មានម៉ាស់ខ្លួនឯងក៏គាត់អាចធ្វើតាមនាងខ្ញុំបានដែរបើសិនជាបងប្អូនអត់យល់ពីវិធីប្រើប្រាស់ម៉ាស់ហ្នឹងចាម៉ាស់នេះដែរគឺម៉ាស់របស់កូរ៉េសុទ្ធតែម្ដងណា Natural Skin Care Plan គឺបងប្អូនឃើញហើយទី1យើងឃើញកន្លែងហែកម៉ាស់នេះយើងហែកកុំហែកទៀងខ្លាំងពេកខ្លាចវាលហែកទៅដល់ម៉ាស់នៅខាងក្នុងឬមួយក៏បងប្អូនយកកន្ត្រៃកាត់ណាចាតោះឥឡូវមើលទាំងអស់គ្នានាងខ្ញុំនឹងបង្ហាញអូខេ
ចានេះដែរចាអញ្ចឹងទី1គឺយើងហែជាមួយម៉ាស់ហ្នឹងនេះបងប្អូនឃើញហើយណាតែកុំតាន់អាចយកម៉ាស់ហ្នឹងចាញ់សិនដោយសារតែក្នុងម៉ាស់ហ្នឹងវាមានទឹកខាប់ខាប់បងប្អូនស្គាល់ដឹងហើយទឹកខាប់ខាប់ហ្នឹងបងប្អូនខ្លះគាត់អត់សូវយកពីវិធីប្រើហើយគាត់តែនិយាយថាដកតែម៉ាស់ចេញយកម៉ាស់ហ្នឹងយកមកបិទមុខតែម្ដងអញ្ចឹងដល់សល់ហ្នឹងគឺក្បត់ចោលចាប៉ុន្តែសម្រាប់ម៉ាស់របស់នេះខ្ញុំអត់ធ្វើអញ្ចឹងទេណាបងប្អូនចាអញ្ចឹងបងប្អូនអាចផ្ដិតលោកដៃផ្ដិតជាមួយនឹងទឹកវីតាមីននៅក្នុងម៉ាស់របស់យើងហ្នឹងវាហៀនច្រើនបងប្អូនផ្ដិតមកហើយយកមកម៉ាស្សានៅលើផ្ទៃមុខរបស់យើងផ្ទាល់តែម្ដងចាថ្ងៃនេះដែរគឺប្រៀបអាចមកបានដែរណាបងប្អូននេះដែរគឺយកមកម៉ាស្សាផ្ទាល់តែម្ដងចាម៉ាស្សាអញ្ចឹងណាគឺម៉ាស្សានៅលើថ្ងាសនៅលើថ្ពាល់របស់បងប្អូនទាំងអស់នៅលើចង្កាអញ្ចឹងក្រុមភ្នែកណាសំខាន់នឹងគឺនៅក្រុមភ្នែកតែម្ដងចានៅក្រុមភ្នែកហ្នឹងគឺយើងម៉ាស្សារៀងជុំតិចទៅណាចានេះដែរនឹងខ្ញុំឧទាហរណ៍ប្រាប់បងប្អូនខ្លះៗកុំឲ្យវាយូរជាមួយវីដេអូណាគឺបងប្អូនអាចធ្វើតាមនឹងខ្ញុំយកដៃពីរក៏បានដែរយកមកលូកចឹងមកម៉ាស្សានៅក្រុមភ្នែកម៉ាស្សាជាមួយនឹងទឹកវីតាមីននៅក្នុងម៉ាស់ហ្នឹងឲ្យសព្វសាច់បន្តមកទៀតកុំភ្លេចណាគឺបងប្អូនយកមកធ្វើឡើងកករបស់យើងតែម្ដងណាលាបម៉ាស្សានៅឡើងកនឹងមកដោយសារតែបងប្អូនខ្លះគឺគាត់មានកខ្មៅគឺគាត់ករបស់គាត់អត់ស្មើជាមួយសាច់មុខរបស់គាត់ទេអញ្ចឹងបងប្អូនអាចម៉ាស្សានៅលើមុខហើយយកមកម៉ាស្សានៅលើកណាបន្ទាប់ពីម៉ាស្សារួចគឺបងប្អូនយកជាមួយនឹងម៉ាស់ហ្នឹងមកនេះដែរចាម៉ាស់ហ្នឹងជួនកាលវាមានទឹកច្រើនវាអាចធ្លាក់ខាប់ខាប់លាបបងប្អូនយកមកម៉ាស្សាបន្ថែមទៀតយកមកញីនៅលើមុខរបស់យើងអូខេបងប្អូនធ្វើនេះឃើញវិញ្ញាណខ្ញុំហើយណាចាបន្តពីញីហើយគឺបងប្អូនបើកសន្ទះម៉ាស់របស់យើងនឹងមកចាពួកបើសិនជាបងប្អូនខ្លះគាត់ប្រើអត់ត្រូវ4ខ្នាតគឺប្រើអត់ត្រូវទេបងប្អូនជួយឲ្យមុខរបស់យើងកាន់តែឡើងមុនថែមហើយប្រើយ៉ាងម៉េចក៏អត់សដែរណាសំខាន់នេះដែរគឺនៅក្នុងចំមុខខ្ទង់ចំមុខហ្នឹងគឺវាផ្នត់ចូលក្នុងអញ្ចឹងយើងត្រូវចាញ់ទាញវាឲ្យចាញ់ឲ្យស្មើសិនចាឲ្យស្មើជាមួយនឹងគៀនសខាងវាសិនអូខេនេះខ្ញុំបង្ហាញជូនបងប្អូនឲ្យឃើញណាហើយនិចការក៏ទាញឲ្យស្មើដែរចាអូខេបន្ទាប់ពីយើងទាញស្មើហើយនេះបងប្អូនឃើញហើយណាម៉ាស់ហ្នឹងអូខេបន្ទាប់ពីឃើញហ្នឹងហើយឥឡូវនេះខ្ញុំនឹងបង្ហាញជូនបងប្អូននេះខ្ញុំទុកនេះផ្លែសិនណាដោយសារតែចង់ចាក់សក់កុំឲ្យវាទៅជាមួយសក់ណាឥឡូវនេះខ្ញុំសូមលើកសក់ជូនបងប្អូនបានឃើញទី1បងប្អូនលុបលាងហើយគឺទី1បងប្អូនចាក់សក់ឲ្យខ្ពស់មកកុំឲ្យវាច្បាក់ច្បិនជាមួយសក់របស់យើងបាំងនៅលើមើលផ្ទៃមុខរបស់យើងណាចាហេបងប្អូនឃើញទេណាបន្តមកទៀតគឺយើងយកម៉ាស់ហ្នឹងមកយកមកបិទនៅលើផ្ទៃមុខរបស់យើងផ្ទាល់តែម្ដងទី1គឺយើងបិទនៅលើថ្ងាសរបស់យើងធ្វើមកឲ្យបងប្អូនគិតថានៅក្នុងរង្វង់ផ្នែកហ្នឹងវាសមជាមួយរង្វង់ផ្នែកក្នុងចំមុខរបស់យើងណាអូខេចាបងប្អូនឃើញទេណាបន្តមកទៀតយើងទាញឲ្យស្មើជាមួយនឹងចំមុខចាទាញស្មើជាមួយចំមុខហើយនៅផ្នែករបស់យើងទី1នៅឡែកថ្ងាទី2ចំមុខហ្នឹងហើយមាត់រង្វង់មាត់ហើយទី3គឺបងប្អូនទាញនៅឡែកសាច់ពណ៌នេះណានេះសាច់ពណ៌របស់យើងហ្នឹងទាញឲ្យស្មើបន្តមកទៀតគឺចង្កាគឺបងប្អូនទាញឲ្យស្មើទាញស្មើហើយញីតក់ម៉ាស្សាញីតក់ម៉ាស្សាអញ្ចឹងមកចាយើងមានអារម្មណ៍ថាយើងប្រើម៉ាស់ជាមួយនឹងម៉ាស់របស់យើងនឹងត្រូវតាមក្បួនខ្នាតរបស់ផ្នែករបស់យើងនឹងហើយគឺយើងអាចត្រូវធ្វើតាមអញ្ចឹងហើយបងប្អូនបានឃើញហើយតាំងពីជំហានដំបូងទី1រហូតដល់យើងបានបិទទាំងអស់គ្នា
ចាអញ្ចឹងបងប្អូនបានឃើញហើយនៅលើម៉ាស់ហ្នឹងយើងទាញឲ្យស្មើមកព្រោះបងប្អូនមានកញ្ចក់នឹងខ្ញុំគ្រាន់តែមានជាថតជាវីដេអូបង្ហាញជូនបងប្អូនអត់មានកញ្ចក់មើលនៅមុខទេអញ្ចឹងការបិទម៉ាស់គឺបងប្អូនត្រូវទាញឲ្យស្មើដើម្បីឲ្យស្បែកមុខរបស់យើងមានសភាពស្មើនិងតឹងថ្លាផងដែរណាកុំឲ្យមានសភាពជ្រីវជ្រួញព្រោះធម្មតាយើងបិទម៉ាស់កុំឲ្យជ្រីវជ្រួញលើស្បែកមុខអញ្ចឹងបងប្អូនត្រូវទាញឲ្យស្មើជាមួយនឹងម៉ាស់ហើយនឹងផ្ទៃមុខរបស់យើងនឹងតែម្ដងណាចាអូខេថ្ងៃយើងបិទអញ្ចឹងបន្តមកទៀតគឺយើងគេងសម្រាកទៅថ្ងៃត្រង់មួយក៏ជប់ឡើងគឺយើងគេងអញ្ចឹងមកលើពូកនៅលើខែយើងអញ្ចឹងទៅបន្តពីគេងក្នុងរយៈពេល20នាទីទៅកន្លះម៉ោងយើងមានអារម្មណ៍ថាម៉ាស់របស់យើងស្ងួតនឹងតែម្ដងនៅលើផ្ទៃមុខណាស្ងួតរហូតដល់ថាពេលខ្លះយើងទុករៀងជ្រុលចិត្ត10ម៉ោងយើងមានធ្វើឲ្យរឹងនៅលើមុខរបស់យើងនឹងតែម្ដងតែបើសិនជាទូទៅគឺអាចបិទត្រឹម30នាទីត្រឹម40នាទីណា30នាទីដល់40នាទីបន្តពីបងប្អូនគេងអញ្ចឹងហើយគឺក្នុងរយៈពេលនឹងក្នុង30នាទី40នាទីបងប្អូនអាចបកចេញណាបកម៉ាស់នឹងចេញមកហើយបន្តមកទៀតគឺបងប្អូនយកដៃនឹងទាំងពីររបស់យើងយកមកឈ្លីម៉ាស្សានេះម៉ាស្សាដូចនេះខ្ញុំចឹងម៉ាស្សាតបម៉ាស្សាតបអញ្ចឹងណាគឺយើងបកម៉ាស់នឹងចេញសិនណាចានេះដែរបន្ទាប់ពី30នាទីគឺយើងបកម៉ាស់នឹងចេញបន្ទាប់ពីយើងបកម៉ាស់នឹងហើយគឺយើងនឹងសល់ជាមួយទឹកវីតាមីននៅលើផ្ទៃមុខរបស់យើងរួមនឹងនៅលើប្រទេសរបស់យើងនេះផ្ទាល់ម្ដងតែម្ដងណាគឺយើងយកជាមួយនឹងទឹកវីតាមីននឹងមកកំចោលណាបងប្អូនព្រោះនេះដែរគឺជាវីតាមីននៅក្នុងទាំងអស់ជាមួយនឹងម៉ាស់របស់យើងនឹងផ្ទាល់យើងយកមកឈ្លីមួយដៃរបស់យើងយើងយកម៉ាស្សានៅលើមុខរបស់យើងចាម៉ាស្សាអញ្ចឹងមកហើយតបនៅលើផ្ទៃមុខរបស់យើងក្នុងរយៈពេល2-3នាទីទី3នាទីរួចគឺយើងគេងទុកចោល1នាទី2នាទីទៅរហូតដល់តោភ្លឺក៏បានឬក៏បងប្អូនធ្វើពេលថ្ងៃគឺបងប្អូនអាចងើបឡើងមកលុបលាងមុខហើយទៅធ្វើការឬមួយក៏ទៅរៀននេះធម្មតាបានណាចាតែបើសិនជាបងប្អូនខ្លះពេលយប់គឺបងប្អូនមិនបាច់ទៅលុបលាងមុខចេញទេយើងដោះគ្រាន់តែដោះម៉ាស់ហើយញីឆ្លាស់ឆ្លាស់នៅក្នុងលើផ្ទៃមុខរបស់យើងក្នុងរយៈពេល2-3នាទីទៅរួចរាល់យើងគេងតោភ្លឺទៅហើយស្អែកឡើងយើងអាចលាបជាមួយនឹងគ្រីមការពារកម្ដៅថ្ងៃឬក៏យប់ឡើងយើងអាចលាបជាមួយនឹងម្សៅការពារផ្ទៃមុខរបស់យើងធ្វើឲ្យយើងសាច់មុខរបស់យើងមានសភាពវាទន់ខ្ចីរលោងបានណាចាសម្រាប់ម៉ាស់នេះនៅក្នុងមួយទឹកគឺយើងអាចបិទបាន2ដងទៅ3ដងណាតែនេះខ្ញុំព្រីជូនបងប្អូនតែមួយទេអញ្ចឹងបងប្អូនអាចក្នុងមួយទឹកបិទបានម្ដងហើយបើសិនជាបងប្អូនណាដែលគាត់ត្រូវការគាត់ចង់បានអីក៏នាងខ្ញុំមកមានបន្ថែមជូនគាត់ទៀតដែរណាគ្រាន់តែចំណាយថវិកាប៉ុណ្ណឹងឯងចាតែសំខាន់នៅក្នុងវីដេអូនេះគឺនាងខ្ញុំចង់ផ្ដល់សំខាន់ពីវិធីប្រើប្រាស់ជាមួយនឹងម៉ាស់របស់នាងខ្ញុំផ្ទាល់តែម្ដងដែលនាងខ្ញុំហ្វ្រីជូនបងប្អូនណាដែលនាងខ្ញុំបានហ្វ្រីជូនបងប្អូននៅក្នុងคลิป promotion lay របស់នាងខ្ញុំផ្ទាល់តែម្ដងណាចា៎អូខេតោះឥឡូវពីវិធីប្រើប្រាស់ម៉ាស់របស់យើងគឺមានតែប៉ុណ្្នឹងឯងណាសម្រាប់បងប្អូនដែលគាត់ត្រូវការជាមួយនេះថា lay របស់នាងខ្ញុំរួចហើយគាត់អត់សូវយល់ពីបញ្ហាប្រើជាមួយនឹងម៉ាស់នឹងផ្ទាល់គឺគាត់អាចធ្វើតាមជាមួយនឹងคลิปវីដេអូរបស់នាងខ្ញុំនេះបានណាអរគុណបងប្អូនច្រើនកុំភ្លេចណាធ្វើតាមជាមួយវីដេអូការបិទម៉ាស់ឲ្យទទួលបានផលស័ក្តិសិទ្ធិ 100% ណាបិទម៉ាស់ឲ្យត្រឹមត្រូវនឹងទទួលបានផលស័ក្តិសិទ្ធិ 100% តែបើសិនជាបិទម៉ាស់ដោយបងប្អូនធ្លាប់ធ្វើការពីមុនធ្វើខុសការពីមុនគឺបងប្អូនសូមបងប្អូនកែប្រែឡើងវិញធ្វើតាមដោយវិធីដែលនាងខ្ញុំបានប្រាប់បងប្អូននេះផងដែរណាចាអរគុណបងប្អូនចុចផ្លែជួយ Like Subscribe and Share Channel YouTube Micro Clip នាងខ្ញុំផងណាអរគុណច្រើនណាហើយជាមួយនឹង promotion គឺយើងជិតចប់ហើយជាមួយនឹងដំណាក់ឆ្នាំសូមបងប្អូនរួមរាល់ឡើងណាជាមួយនឹង promotion ផងដែរចាតោះអូខេអរគុណបងប្អូនច្រើនណាអរគុណសុខសប្បាយទាំងអស់គ្នាជូនពរបងប្អូនឲ្យមានសម្រស់កាន់តែស្រស់ស្អាតផងដែរ